សូមជូនរឿងទេវតាសេចសោយកាលពីព្រេងនាយមានបុរសកំសត់ពីរនាក់ប្តីប្រពន្ធមានកូនប្រុសមួយកូននោះកើតឡើងវេលាណាមានទេវតាអាក្រក់មកថែរក្សាសេចសោយតាំងពីទេវតាអាក្រក់មកសេចសោយក្មេងនោះឪពុកម្តាយក៏ស្លាប់ចោលអស់ទៅក្មេងនោះនៅជាមួយនឹងជីដូនជីដូនក៏ថែរក្សាដរាបដល់អាយុ20ឆ្នាំថ្ងៃមួយក្មេងនោះទៅក្នុងព្រៃដើម្បីរកអុសកំពុងតែកាប់អុសមានទេវតាមួយអង្គទៀតជាទេវតាល្អជួយឲ្យចម្រុងចម្រើនយុសៈភោគសម្បត្តិទេវតានោះនិយាយនឹងទេវតាអាក្រក់ថាតាំងពីអ្នកឯងចូលមករក្សាមនុស្សនេះកាលណាម្ដាយឪពុកគ្នាស្លាប់ចោលអស់ហើយគ្នាក្រលំបាកពន់ពេកហើយថារឹតអ្នកឯងពូកែមែនទេវតាអាក្រក់និយាយតបទៅវិញថាអ្នកជឿថាអំណាចខ្ញុំពូកែទេទេវតាល្អឆ្លើយថាខ្ញុំជឿហើយប៉ុន្តែខ្ញុំសូមរក្សាមនុស្សនេះម្ដងទេវតាអាក្រក់ព្រមបើកអំណាចឲ្យទេវតាល្អថែរក្សាហើយខុសទៅទេវតាបណ្ដាលឲ្យមនុស្សនោះកំពុងតែកាប់អុសក៏ដាក់ដឹងចុកហើយភ្ញាក់ខ្លួនព្រើតលោគិតថាអោអញបើអញរស់នៅក្រាន់អញនឹងរកស៊ីចិញ្ចឹមជីវិតជីដូនអញបើប្រសិនជាអញស្លាប់ទៅតើបានអ្នកណានឹងរកស៊ីចិញ្ចឹមជីដូនអញទៀតបើដូច្នេះអញគិតទៅនិយាយបបួលយាយទៅនៅធ្វើខ្ញុំសេដ្ឋីគ្រាន់តែបានសុំបាយគេស៊ីប្រហែលជាគេព្រមហើយគិតតែប៉ុណ្ណោះក៏លេងកាប់អស់ត្រឡប់ទៅវិញទៅដល់និយាយប្រាប់ជីដូនតាមដំណើរសពគ្រប់ដែលខ្លួនគិតកាលទៅកាប់អស់ជីដូនបានស្ដាប់ហើយក៏ចូលចិត្តព្រមតាមចៅបុរសកំសត់ទាំងពីរនាក់គឺជីដូននិងចៅក៏នាំគ្នាដើរទៅផ្ទះមហាសេដ្ឋីដល់ចូលទៅក្នុងកំពែងរបងហើយទៅអង្គុយបត់ជើងនៅមាត់ជណ្ដើរមហាសេដ្ឋីលុបបន្តិចទៅមហាសេដ្ឋីប្តីប្រពន្ធនាំគ្នាចេញមកក្រៅក្រឡេកទៅឃើញអ្នកទាំងពីរអ្នកអង្គុយក៏សួរថាឯងមកនេះមានប្រាថ្នាអ្វីបុរសកំសត់នោះឆ្លើយជម្រាបទៅសេដ្ឋីថាខ្ញុំពីអ្នកជីដូននឹងចៅនេះមកសុំនៅធ្វើជាខ្ញុំបម្រើលោកគ្រាន់តែយកបាយចិញ្ចឹមជីវិតមហាសេដ្ឋីស្ដាប់ហើយឆ្លើយថាអើឯងនៅចុះបុរសនោះជម្រាបទៅមហាសេដ្ឋីថាសូមលោកមេត្តាឲ្យខ្ញុំនៅបម្រើខាងលើផ្ទះបាយហើយនៅផ្ទះធំមហាសេដ្ឋីព្រមទើបយាយចាស់នោះសុំគ្រាន់តែដេកដេញមន់ទីកុំឲ្យស៊ីស្រូវកាលណាគេយកស្រូវទៅហាបុរសនោះខំយកចិត្តទុកដាក់បម្រើសេដ្ឋីមិនឲ្យទាស់ចិត្តបន្តិចសោះមហាសេដ្ឋីមានចិត្តអាណិតស្រឡាញ់រាប់អានលុះយូរទៅប្រមាណជា3-4ឆ្នាំបុរសនោះសុំមហាសេដ្ឋីទៅឃ្វាលក្របីវិញដល់ទៅឃ្វាលក្របីផ្លាស់អស់ខ្សែមួយពូចាស់ចាស់ទាំងប៉ុន្មានជួសជុលក្រោលឲ្យស្អាតល្អឡើងក្របីទាំងអស់ចំនួន100ក្បាលដល់យូរទៅមហាសេដ្ឋីប្តីប្រពន្ធនិយាយគ្នាថាតាំងពីអានេះទៅឃ្វាលក្របីយើងមិនដែលទៅមើលវាម្ដងសោះដូច្នេះត្រូវយើងនាំគ្នាទៅមើលវាម្ដងក៏នាំគ្នាប្តីប្រពន្ធទៅលុះដល់មើលឃើញខ្សែពូនិងក្រោលពេញចិត្តទាំងអស់ក៏ត្រឡប់មកវិញនិយាយគ្នាថាអានេះជាមនុស្សល្អកាលដែលយើងឃើញមុនមិនដែលមានប្រដាប់សម្រាប់ក្របីថ្មីទាំងនេះទេឥឡូវនេះមានព្រមអានេះជាមនុស្សចិត្តត្រង់និងច្បាស់នាយបរោះនោះទៅឃ្វាលក្របីរាល់ថ្ងៃមានកាលថ្ងៃមួយនោះពេលល្ងាចដេញក្របីត្រឡប់មកក្រោលវិញមកដល់ត្រពាំងមួយដេញក្របីចុះទៅត្រពាំងទឹកទៅជន់ដុំមាសនៅក្នុងត្រពាំងនោះបែរទៅខាងណាក៏សុទ្ធតែដុំមាសពេញត្រពាំងទាំងអស់បរោះនោះថាដុំថ្មអ្វីក៏ច្រើនម្លេះប៉ះជើងស្ទើរស្លាប់ហើយថាហើយក៏យកដុំមាសមួយដុំមកគិតថាអញយកដុំថ្មនេះទៅផ្ញើយាយអញព្រោះថ្មនេះល្អម្រោះនោះដេញក្របីមកជោកក្រោលរួចហើយក៏យកដុំមាសនោះទៅឲ្យជីដូនជីដូនបានឃើញដុំមាសហើយសួរថាចៅយកពីណាមក
Yok to win tơ, chi bên hiên yok tê. Dom miệng thom lè. Bro dung tay chị dom miệng rich no hai. Go yok to tuk knong to bang wing. Jam nam con lạnh tuk, ruột to lock mok wing. Tnai cry mok, prem hack sắp, trông bong chet boot sinapa day. Trông miên prem tù tơ, nung a mata. Ni anh to prap sinapa day tinh bun tay. ថ្ងៃនេះហើយដេកចាំព្រះបរមរាជវាំងនៅចុងព្រះរាជរោងអាមាត្យនាំយកព្រះបន្ទូលទៅជម្រាបសេនាបតីទាំងបួនតាមដំណើរសេនាបតីទាំងនោះក៏រៀបខ្លួនមកដេកចាំព្រះរាជអង្ការពេលមកដល់នោះមិនគិតប្រុងប្រយ័ត្នសោះគិតតែពីដេកទល់ភ្លឺលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់យាងមកទូលសេនាបតីទាំងបួននោះឃើញដេកទាំងអស់គ្នាក៏ទ្រង់យាងត្រឡប់ទៅក្រឡាព្រះបន្ទុំវិញ ដល់ព្រឹកឡើងទ្រង់មានព្រះបន្ទូលចាប់សេនាបតីទាំងនោះយកទៅកាប់ចោលទៅលុះល្ងាចក្រោយទៀតទ្រង់មានព្រះបន្ទូលហៅមហាសិទ្ធិទាំងបួនឲ្យមកដេកដូចមុនទៀតមហាសិទ្ធិដែលជាចៅហ្វាយបរោះកំសត់នោះភ័យណាស់ព្រោះមិនដឹងជាមានរឿងអ្វីបានជាស្ដេចឲ្យសម្លាប់សេនាបតីទាំងបួនមុននោះឥឡូវមកដល់ខ្លួនទៀតគិតថាមុខជាស្លាប់ហើយ កូនប្រពន្ធទាំងប្រមាណយំសោកទាំងអស់គ្នាលុះបន្តិចទៅលឺទៅដល់បរោះកំសត់បរោះកំសត់ក៏ឡើងមកសួរថាហេតុម្តេចបានជាយំសោកយ៉ាងនេះមហាសិទ្ធិប្រាប់តាមរឿងបរោះថាបើដូច្នេះខ្ញុំសូមទៅដេកជំនួសមហាសិទ្ធិលឺដូច្នោះហើយក៏អរណាស់ឲ្យរោគសម្ពុតអោលល្អល្អមកឲ្យបរោះកំសត់នោះស្លៀកដោយគិតថាមុខជាស្លាប់ហើយ លោកបរោះរៀបខ្លួនស្រេចនឹងទៅដេកចាំវាំងជាមួយពួកមហាសិទ្ធិឯទៀតតែពេលទៅបរោះនោះយកទាំងដើមមួយទៅផងទៅដល់ហើយក៏ដេកពួកមហាសិទ្ធិឯទៀតគេអង្គុយនិយាយគ្នាលេងលុះដល់យប់ជ្រៅទើបនាំគ្នាដេកអស់ទៅបរោះនោះដឹងថាគេដេកស្ងាត់ក៏ក្រោកឡើងអង្គុយម្នាក់ឯងលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់ចេញមកដូចមុនទៀតមកដល់ចូល មកដល់ចុងព្រះរាជរោងប្រោះនោះក្រឡេកឃើញទាញដាវបានដេញកាប់ធ្វើជាកាប់ផុតកាប់ផុតស្ដេចរត់រួចទៅក្នុងមួយយប់នោះស្ដេចចេញមកបីដងប្រោះដេញកាប់ទាំងបីដងស្ដេចទ្រង់រត់ទៅវិញលុះព្រឹកឡើងស្ដេចទ្រង់មានព្រះបន្ទូលឲ្យចាប់សិទ្ធិទាំងបីនាក់ដែលដេកនោះយកទៅកាប់ចោលហើយទ្រង់មានព្រះបន្ទូលឲ្យហៅប្រោះកំសត់នោះទៅ ត្រង់មានព្រះបន្ទូលសួរបរោះកំសត់ថាឯងជាសិទ្ធិឈ្មោះអ្វីបរោះកំសត់ក្រាបទូលថាទូលព្រះបង្គំជាខ្ញុំជាកូនមហាសិទ្ធិឈ្មោះនោះស្ដេចមានព្រះបន្ទូលឲ្យទៅហៅមហាសិទ្ធិដែលជាចៅហ្វាយបរោះកំសត់នោះមកទ្រង់មានព្រះបន្ទូលសួរថានេះជាកូនអ្នកមានឬអ្វីមហាសិទ្ធិក្រាបទូលឆ្លើយទៅទូលថាកូនមែន ស្ដេចមានព្រះបន្ទូលថាបើកូនមហាសិទ្ធិឯងអញសូមធ្វើជាកូនអញមហាសិទ្ធិក៏ថ្វាយប្រោះនោះទៅស្ដេចហើយក្រាបបង្គំលាទៅផ្ទះវិញស្ដេចមានរាជបុត្រីមួយព្រះអង្គទ្រង់ក៏រៀបផ្សំផ្គុំនឹងរស់កំសត់នោះជាប្តីប្រពន្ធទៅហើយអភិសេកឲ្យឡើងសោយរាជយូរទៅស្ដេចបរោះនឹកឃើញទៅដល់មាស ដែលនៅក្នុងត្រពាំងក៏ត្រាក់បង្គាប់ទៅមហាសិទ្ធិឪពុកឲ្យទៅដឹកមាសមកដាក់ក្នុងឃ្លាំងទុកមានថ្ងៃមួយស្ដេចបរោះនោះចង់ចេញទៅកាន់ចុងព្រះរាជរោងឲ្យសេនាបតីគាល់ក៏ទៅទូលស្ដេចឪពុកទ្រង់ហាមថាឯងជាតិជារាស្ត្រមកចេញទៅត្រូវយកមហេសីទៅផងស្ដេចបរោះទ្រង់យាងចេញទៅកាន់ចុងព្រះរាជរោង ជាមួយអគ្គមហេសីពួកនិមន្តទាំងពួងគាល់ត្រេកត្រាវេលានោះទេវតាអាក្រក់ដែលរិះសាម្រាប់នោះអំពីដើមត្រឡប់មកវិញក៏ជួបទេវតាល្អហើយនិយាយថាឥឡូវនេះអ្នករិះសាមនុស្សនេះតាំងពីនៅលំបាកទាល់តែបានធ្វើជាស្ដេចថែមទៀតនោះឃើញថាអំណាចអ្នកពូកែមែនបើដូច្នេះអ្នកចេញទៅឲ្យខ្ញុំរិះសាម្ដងទេវតាល្អប្រគល់ស្ដេចកំសត់ឲ្យទៅទេវតាអាក្រក់ ហើយហោះទៅពេលនោះមានភ្លៀងផ្គរទេវតាអាក្រក់ក៏បណ្ដាលចិត្តស្ដេចបរោះនោះមួយរំពេចស្ដេចនោះមិនបានគិត
លោកមានព្រះបន្ទូលចំពោះពួកនាម៉ឺនដែលគាត់ត្រៀមត្រាថាអញលើផ្គរលាន់ស្រណោះកាលនៅឃ្វាលក្របីពីដើមណាស់គ្រាន់តែប៉ុណ្ណោះមហេសីឮក៏ស្ទុះទៅរកព្រះបិតាហើយក្រាបទូលថាព្រះវរបិតាមិនគួរឲ្យខ្ញុំម្ចាស់ទៅឲ្យមនុស្សឃ្វាលក្របីនេះសោះខ្ញុំម្ចាស់លែងយកហើយព្រោះវានិយាយចំនាម៉ឺនដែលគាត់ត្រៀមត្រាថាលើផ្គរលាន់ស្រណោះកាលនៅឃ្វាលក្របីពីដើមខ្ញុំម្ចាស់ខ្មាស់ពួកនាម៉ឺនសពមុខមន្ត្រីណាស់ខ្ញុំម្ចាស់មិនយកជាប្តីទេស្ដេចមេដាលឺដូច្នោះក៏ឲ្យចាប់ស្ដេចនោះយកទៅដាក់គុកទៅដាក់គុកបានពាក់កណ្ដាលថ្ងៃទេវតាល្អដែលរក្សាមុននោះត្រឡប់មកវិញហើយនិយាយទៅនឹងទេវតាអាក្រក់ថាអ្នកមានឫទ្ធិណាស់ចូលមករក្សាភ្លាមស្ដេចបរោះបានជាប់គុកភ្លាមដូច្នេះអ្នកអញ្ជើញទៅចុះទុកឲ្យខ្ញុំរក្សាវិញរួចហើយទេវតាល្អក៏បណ្ដាចិត្តស្ដេចបរោះបរោះនឹកឃើញព្រាមថាអញមិនគួរផ្ដាត់សម្ដីឲ្យទាល់តែជាប់គុកសោះប៉ុន្តែគ្មានអ្នកណាដឹងថាអញជាប់គុកនៅឡើយទេដូច្នេះអញបង្គាប់ទៅសិទ្ធិឪពុកអញឲ្យយកមាសដែលមកយកពីក្នុងត្រពាំងនោះធ្វើជារូបក្របី100ដាក់ជើងពានមាស100យកមកឲ្យអញក្នុងថ្ងៃស្អែកនេះពីព្រឹកគិតតែប៉ុណ្ណេះក៏ប្រើមេគុកឲ្យទៅប្រាប់សិទ្ធិថាស្ដេចមានព្រះបន្ទូលថាឲ្យយកមាសដំធ្វើរូបក្របី100ដាក់លើជើងពាន100ហើយយកទៅថ្វាយស្ដេចដល់កន្លែងត្រង់សិទ្ធិឮហើយក៏ហៅជាងទាំងពួងឲ្យធ្វើក្នុងមួយយប់ឲ្យហើយហើយលុះព្រឹកឡើងឲ្យខ្ញុំស្រីសិទ្ធិ100នាក់ទូលយកទៅថ្វាយស្ដេចក្នុងព្រះរាជវាំងស្ដេចមេតាក្មេកទតឃើញឲ្យអស់អាមាត្យរត់ទៅមើលអាមាត្យមកប្រាប់ទូលវិញត្រង់មានព្រះបន្ទូលហៅអ្នកទូលក្របីនោះមកហើយត្រង់មានព្រះបន្ទូលថានាងឯងរកគ្នាយកក្របីមាសនេះទៅណាស្រីទាំងនោះទូលថាខ្ញុំម្ចាស់យកមកថ្វាយព្រះអង្គស្ដេចត្រង់ជ្រាបត្រង់ហៅព្រះរាជបុត្រីថាមហេសីស្ដេចពិសពឲ្យចេញមកមើលហើយមានព្រះបន្ទូលថាកូនអើយដែលប្តីឯងវាថាស្រណោះកាលស្វីក្របីនោះមិនមែនក្របីសត្វទេគឺរូបក្របីមាសនេះឯងកូនមើលក្របីនេះចុះណ៎ហើយកូនកុំខឹងនឹងប្តីយកប្តីវិញទៅមានព្រះបន្ទូលតែប៉ុណ្ណោះក៏ទ្រង់ឲ្យទៅដោះស្ដេចបរោះគុំសត្វមកហើយទ្រង់អភិសេកនាងជាព្រះរាជបុត្រីឲ្យឡើងសោយរាជសម្បត្តិជាសុខសប្បាយរៀងទៅព្រមទាំងយាយជីដូននៃបរោះនោះផងរិទ្ធនៅទេវតាប្រាជ្ញានៅមនុស្ស